ណែពូម្ដាយងាត់ស្ងាត់ស្ងាត់តែ Mobile Legends ហ្នឹងបានធ្វើការចែក skin epic ទៀតទេណានិយាយមែនវាមានផ្ដល់ដំណឹងអីមុនទេស្រាប់តែពេលចាយអស់អស់ទៅឃើញគេផុសអីចឹងទៅចាយក៏យកមកប្រាប់ពូម្ដាយអញដែរទៅដៃ event ហ្នឹងផងដែរនឹងមានរយៈពេលចាប់ពីថ្ងៃ9ខែ5រហូតដល់ថ្ងៃទី2ខែ6ដែលពូម្ដាយឯងអាចធ្វើការលេង game complete ថាយក skin ហ្នឹងទៅប៉ុន្តែបើតាមចាយគិតទៅគ្មានស្អីទៅជាសបាយអ៊ូអរទេព្រោះថាវាចែកតា skin ដដែលដដែលហ្នឹងគ្មានឃើញស្អីថ្មីផងហើយឥឡូវកុំខ្វល់ឥឡូវហ្នឹងគឺចាយមានដំណឹងមួយទៀតគឺថា skin Niobe របស់ Lylia ហើយនិង Fredrinn ណាគេធ្វើការ update បន្ថែមដោយសារតែបន្ទាប់ពី skin Niobe របស់ Pharsa Brody ហើយនិង Ling ចេញមកគេថា effect ស្អាតពេកលយពេកអីចឹងណាអញ្ចឹងហើយគេថាគួរតែ revamp Lylia ហើយនិង Fredrinn ថែមផងពេលអញ្ចឹងហើយ Mobile Legends ក៏បានស្ដាប់ភ្លាមភ្លាមហ្មងអញ្ចឹងហើយនៅពេលរយៈពេលខាងមុខទៀតតើ Mobile Legends ធ្វើការកែពី skin នឹងបន្ថែមទៀតឲ្យឃើញវាស្អាតវាលយជាងហ្នឹងតែបើតាមចាយគាត់តាពី skin ហ្នឹង Fredrinn និង Lylia ហ្នឹងគឺថាស្អាតខ្លាំងមែនតើហ្មងចាំបាច់តកែស្អីទៀតទេកែកាន់តែខ្លាំងណា effect កាន់តែជ្រាំហើយជួនកាលកែហើយអា effect ហ្នឹងធ្វើឲ្យកាំងទូរស័ព្ទលេងចង់កើតផងទូរស័ព្ទចាយ effect ហ្នឹងលោតមកម្ដងម្ដងចង់លោតចេញក្រៅ game តែប៉ុន្តែខ្ជិលនិយាយទ្រាំទៅធ្វើម៉េចយើងអ្នកសំណពចង់ឲ្យ effect ហ្នឹងថាស្អាតយើងចង់បានស្អាតស្អាតចង់ឲ្យទ្រាំទៅណា។